ថានទូតសហរដ្ឋអាមេរិកប្រចាំក្រុងភ្នំពេញនៅថ្ងៃពុធទី25ខែកក្កដានេះបញ្ជាក់ថារដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងមិនបញ្ជូនភ្ញៀវឬអ្នកសង្កេតការផ្លូវការណាម្នាក់មកពីរដ្ឋាភិបាលសហរដ្ឋអាមេរិកមកចូលរួមសង្កេតការការបោះឆ្នោតជាតិនៅក្នុងប្រទេសកម្ពុជាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាខាងមុខនេះទេ។អ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកលោក Aaron Swatches បានប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកនៅមុននេះបន្តិចថាការសម្រេចចិត្តនេះគឺស្របតាមសេចក្តីថ្លែងការណ៍របស់សហរដ្ឋអាមេរិកតាំងពីខែវិច្ឆិកាឆ្នាំ2017កន្លងទៅដែលបានសម្ដែងនូវក្តីកង្វល់យ៉ាងជ្រាលជ្រៅរបស់ខ្លួនចំពោះការវិវត្តផ្នែកនយោបាយនៅក្នុងប្រទេសកម្ពុជា។សហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានកាត់ផ្តាច់ជំនួយទាំងស្រុងទៅឲ្យកូចូបដោយសារតែរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរំលាយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងរដ្ឋបិទសិទ្ធិសេរីភាពសង្គមស៊ីវិលនិងសារព័ត៌មានឯករាជ្យ។បាទចំណែកឯប្រទេសម្ចាស់ជំនួយដ៏ធំមួយទៀតរបស់ប្រទេសកម្ពុជាគឺប្រទេសជប៉ុននឹងមិនបញ្ជូនអ្នកសង្កេតការទៅសង្កេតការការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដានេះទេរដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីនៃប្រទេសជប៉ុនលោកយូស៊ីអ៊ីដេស៊ូកាត្រូវបានទីភ្នាក់ងារព័ត៌មាន Reuters ស្រង់សម្ដីនៅក្នុងសន្និសីទសារព័ត៌មានមួយថាប្រទេសជប៉ុននឹងមិនបញ្ជូនអ្នកសង្កេតការទៅប្រទេសកម្ពុជាដោយដែលប្រទេសជប៉ុនធ្លាប់បានធ្វើចាប់តាំងពីការបោះឆ្នោតចាប់តាំងពីឆ្នាំ1993រហូតមកដល់ការបោះឆ្នោតចុងក្រោយនៅឆ្នាំ2013នេះទេលោកមិនបានបញ្ជាក់ពីហេតុផលដែលប្រទេសជប៉ុនបដិសេធមិនបញ្ជូនអ្នកសង្កេតការនោះទេក៏ប៉ុន្តែលោកបន្តថាប្រទេសជប៉ុននឹងបង្ហាញក្តីបារម្ភជាច្រើនធ្លាប់បានបង្ហាញក្តីបារម្ភជាច្រើនលើកជាច្រើនសារមកហើយហើយបានស្នើឲ្យកម្ពុជាកែលម្អស្ថានភាពនយោបាយឡើងវិញបាទទោះជាយ៉ាងណាក៏ដោយក្រសួងការបរទេសជប៉ុនបញ្ជាក់ថាការសម្រេចចិត្តរបស់ជប៉ុនចុងក្រោយនេះគឺដោយសារតែប្រទេសជប៉ុនបានពិចារណាលើស្ថានភាពជុំវិញការបោះឆ្នោតដ៏ចម្រូងចម្រាសនៅកម្ពុជាបាទជាបន្តទៅទៀតនេះខ្ញុំនឹងសម្ភាសលោកហៃវ៉ាណាតាមប្រព័ន្ធវីដេអូ Skype អំពីករណីនៃប្រទេសជប៉ុនមិនបញ្ជូនអ្នកសង្កេតការមកកម្ពុជានេះបាទសូមជម្រាបសួរលោកហៃវ៉ាណាបាទបាទសូមជម្រាបសួរបងបាទតើលោកយល់ឃើញយ៉ាងដូចម្ដេចដែរចំពោះចំហររដ្ឋាភិបាលនៃប្រទេសជប៉ុនចុងក្រោយនេះអំពីការសម្រេចមិនបញ្ជូនអ្នកសង្កេតការមកសង្កេតការការបោះឆ្នោតដ៏ចម្រូងចម្រាសដែលសហគមន៍អន្តរជាតិហៅថាជាការបោះឆ្នោតខ្លាំងៗនេះបាទបាទជាការពិតណាស់តាំងពីដំបូងមកម្ល៉េះគឺខ្ញុំគិតឃើញថាប្រទេសជប៉ុនចង់មិនចង់នីតិចុងក្រោយគឺគាត់នៅជាមួយនឹងប្រជាពលរដ្ឋខ្មែរនៅជាមួយលទ្ធិជាតិបតៃនឹងការគ្រប់ទិដ្ឋមនុស្សបាទដូច្នេះគឺខ្ញុំមិនមានភាពញាក់ផ្អើលទេនៅក្រេតថ្លែងការដែលគេមិនបញ្ជូនអ្នកអង្កេតការទៅនេះហើយពាក់ព័ន្ធទៅនឹងការដែលគេតែងតែយកឱកាសជាច្រើនដែលគេបានជួបជាមួយនឹងមន្ត្រីរដ្ឋាភិបាលរហូតដល់គេបញ្ជូនគេហៅថារដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនផងហើយនឹងទីប្រឹក្សារបស់រដ្ឋាភិបាលផ្ទាល់ជាមួយនឹងលោកអាបេទៅនិយាយជាមួយលោកហ៊ុនសែនដើម្បីឲ្យមានការពួកឲ្យមានការទូស្តារបាទក្នុងវិបត្តិនយោបាយដើម្បីឲ្យមានគណៈបកប្រឆាំងចូលរួមក្នុងការបោះឆ្នោតបាទគេតែងតែធ្វើអញ្ចឹងអញ្ចឹងហើយបើសិនបើលោកហ៊ុនសែននៅតែមាននេះមិនព្រមស្ដាប់នៅអ្វីដែលគេបានផ្ដល់អនុសាសន៍គឺគេមិនអាចទៅចូលរួមចូលដៃចូលជើងជាមួយនឹងការរំលោភសិទ្ធិមនុស្សការពុតពុតលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាទេហើយចំពោះជប៉ុនគឺគេបន្តជួយគេចង់ឲ្យយើងនឹងមានការវិវត្តថយក្រោយត្រឡប់មកវិញប៉ុន្តែនេះគឺជាអកុសលមួយដែលលោកហ៊ុនសែនគាត់មិនព្រមស្ដាប់ពីជប៉ុនដែលជាមិត្តល្អរបស់ប្រទេសកម្ពុជាខុសពីប្រទេសចិនដែលជាប្រទេសមួយដែលគេគិតឃើញទៅពីអ្វីដែលជាចំណាញ់ទៅលើប្រទេសគេនោះបាទអញ្ចឹងខ្ញុំមានការសោកស្ដាយហើយខ្ញុំសង្ឃឹមថាជប៉ុនគេនឹងនៅជាមួយប្រទេសនៅជាមួយប្រជាពលរដ្ឋកម្ពុជាបាទមិនមែនជាមួយនឹងជួនកាបាទបាទលោកហៃវ៉ាណាកន្លងមកប្រទេសជប៉ុនហ្នឹងបានដាក់ផ្ដល់ជាជំនួយជាច្រើនបន្តផ្ដល់ជំនួយជាច្រើនដល់ស្ថាប័នរៀបចំការបោះឆ្នោតបើទោះបីជាមានការពលរដ្ឋខ្មែរនៅក្រៅប្រទេសជាច្រើនមកពីគ្រប់ទិសទីបានបន្តធ្វើយុទ្ធនាការបដិកម្មប្រឆាំងនឹងឬក៏ថាក្នុងគោលបំណងដើម្បីទាមទារឲ្យជប៉ុនហ្នឹងផ្ដាច់ជំនួយដល់ស្ថាប័នការបោះឆ្នោតនេះតាមមតុលពេលនេះតាមរយៈជំហរចុងក្រោយរបស់ប្រទេសជប៉ុនរបស់រដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីនៃប្រទេសជប៉ុនដោយដែលខ្ញុំបានជម្រាបជូនពីខាងដើមនេះថាតើពលរដ្ឋខ្មែរនឹងនៅប្រទេសជប៉ុនតែម្ដងដែលលោកមានវត្តមាននៅទីនេះថាពួកគេនឹងបន្តធ្វើបដកម្មជាបន្តទៅទៀតពាក់ព័ន្ធនឹងការដំណើរការបោះឆ្នោតដែលសហគមន៍អន្តរជាតិចាត់ទុកថាជាដំណើរការខ្លាំងៗនេះដែរទេបាទបាទជាការពិតណាស់យើងមានគម្រោងធ្វើមហាបដកម្មលើកទី2នៅក្នុងទីក្រុងតូក្យូចំថ្ងៃបោះឆ្នោតតែម្ដងគឺថ្ងៃទី29ខែកក្កដាឆ្នាំ2018នេះគ
គឺគោលការណ៍នៃការធ្វើបដកម្មគឺយើងចង់អំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតនៅក្នុងមានវត្តមានក្នុងប្រទេសកម្ពុជាកុំទៅចូលរួមការបោះឆ្នោតក្លែងក្លាយនឹងហើយទី2គឺយើងចង់ប្រែក្រាប់ពិភពលោកក៏ដូចជាប្រជាជនហើយក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅក្នុងប្រទេសជប៉ុនយើងមិនទទួលស្គាល់ការបោះឆ្នោតឡបឡាយនឹងទេយើងមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតឡបឡាយនឹងទ
ឃើញថាមិនទទួលស្គាល់រដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតនេះទេហើយជាចុងក្រោយនៅខែកញ្ញាឆ្នាំ2018នេះគឺនឹងមានកិច្ចប្រជុំកំពូលមេគង្គជប៉ុនដែលនឹងត្រូវប្រព្រឹត្តឡើងអញ្ចឹងគឺយើងប៉ះសិនបើយើងស្នើឲ្យប្រទេសជប៉ុនមិនទទួលស្គាល់រដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតខ្លាំងៗនេះទេអញ្ចឹងយើងក៏ទាមទារឲ្យជប៉ុនមិនត្រូវអញ្ជើញនាយករដ្ឋមន្ត្រីណាមកពីស្រុកខ្មែរបានទេយើងមិនឲ្យគាត់អញ្ជើញមកទេយើងនឹងធ្វើការទាមទារបែបនេះបាទបាទលោកហើយវណ្ណាសូមអរគុណចំពោះចម្លើយរបស់លោកសំណួរចុងក្រោយរបស់ខ្ញុំថាតើក្រៅពីការទាមទារទាំងប្រមាណដែលលោកបានរៀបរាប់មកនេះតើប្រជាពលរដ្ឋខ្មែរក្រុមប្រជាពលរដ្ឋខ្មែរក៏ដូចជារូបលោកផ្ទាល់នឹងបន្តទាមទារអ្វីទៀតឬក៏ចង់បានអ្វីទៀតពីរដ្ឋាភិបាលប្រទេសជប៉ុនឲ្យបានជាក់លាក់ជាពិសេសដោយដែលបានលោកបានលើកឡើងអំពីថាប្រទេសជប៉ុននឹងរៀបចំនៅធ្វើនៅសន្និសីទកំពូលមេគង្គជប៉ុនអីជាដើមនៅខែកញ្ញានេះបាទបាទជាការពិតណាស់យើងចង់បានចំណុចចុងក្រោយនឹងគឺថាយើងចង់ឲ្យជប៉ុនប្រកាសផ្លូវការមិនទទួលស្គាល់រដ្ឋាភិបាលកើតចេញពីការបោះឆ្នោតខ្លាំងខ្លាយហ្នឹងហើយជាចុងក្រោយគឺយើងមិនចង់ឲ្យមានការពាក់ព័ន្ធណាមួយជាមួយនឹងរដ្ឋាភិបាលខុសច្បាប់នៅស្រុកខ្មែរហ្នឹងទេអញ្ចឹងហើយគឺខ្ញុំសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតទាំងអស់នៅក្នុងប្រទេសកម្ពុជាសូមមេត្តាកុំចូលរួមការបោះឆ្នោតខ្លាំងខ្លាយនេះហើយប្រទេសជប៉ុនគឺជាប្រទេសមួយដែលតែងតែចង់ឲ្យមានការពង្រួមបង្រួមការអបតាសាជាតិប៉ុន្តែដោយសារលោកហ៊ុនសែនគាត់ដើរជ្រុលហើយអញ្ចឹងជាប្រជាពលរដ្ឋខ្មែរយើងត្រូវតែក្រោកឈរតោះបាទទាំងអស់គ្នាក្នុងនាមយើងជាប្រជាពលរដ្ឋនៅក្នុងប្រទេសយើងត្រូវតែក្រោកឈរជាមួយប្រជាពលរដ្ឋខ្មែរដែលនៅឯនាយសមុទ្រហើយបរទេសជាប្រទេសគឺជប៉ុនហ្នឹងគេនឹងនៅជាមួយពួកយើងនៅពេលនោះយើងនឹងអាចបដូររបបប្រជាការនេះបានហើយបាទបាទសូមអរគុណលោកហៃវណ្ណាច្រើនដែលបានចូលរួមសម្ភាសន៍ផ្ទាល់តាមប្រព័ន្ធទូរស័ព្ទប្រព័ន្ធវីដេអូ Skype នៅពេលនេះបាទសូមជម្រាបលាបាទអរសូមជម្រាបលាតែខ្ញុំសូមបងប្អូននៅស្រុកខ្មែរទាំងអស់ក្រោកឈរឡើងកុំទៅបោះឆ្នោតឲ្យអ្នកជំនផ្ដាច់ការឲ្យតទៅសោះព្រោះអីបើបងប្អូនយើងទៅបោះឆ្នោតឲ្យពួកផ្ដាច់ការបានលេីតាលេីទឹកដីខ្មែរយើងកូនចៅយើងម៉ែឪយើងពូជម្បូរខ្មែរនឹងម្លាយខ្មែរទៅជានគរចម្ប៉ាអត់មានអ្នកណារាប់រលទេតើកូនយើងចៅយើងបងយើងទៅវេទនាប៉ុណ្ណាដូច្នេះបងប្អូនអាចក្រោកឡើងអាណិតជាតិយើងខ្ញុំអាយុ82ហើយខ្ញុំនៅតែអាណិតនឹកជប់ឡើងចង្កេងអលក់អាណិតបងប្អូននៅខ្មែរដូច្នេះបងប្អូនត្រូវក្រោកឡើងប្រឆាំងកុំឲ្យទឹកបោះឆ្នោតវាជាដាច់ខាតព្រោះអានេះជាអំណាចផ្ដាច់ការចង់សម្លាប់ក៏បានចង់បាញ់ចោលក៏បានដូច្នេះខ្ញុំសូមដាំផ្ញើបងប្អូនកូនចៅទាំងអស់ទៅប៉ុណ្ណឹងសូមអរគុណពេលលាចា បាទលោកនាងជាទីមេត្រីលោកនាងកំពុងទស្សនាការផ្សាយផ្ទាល់របស់ទូរទស្សន៍អាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទពាក់ព័ន្ធនឹងដំណើរការបោះឆ្នោតដ៏ចម្រូងចម្រាសនៅប្រទេសកម្ពុជានេះដែរសហគមន៍ខ្មែរនៅក្រៅប្រទេសឯណោះវិញគឺនៅប្រទេសកាណាដានិងប្រទេសអូស្ត្រាលីនឹងនាំគ្នាធ្វើបាតកម្មប្រឆាំងនឹងការបោះឆ្នោតនៅចុងសប្តាហ៍នេះដើម្បីប្រឆាំងនឹងការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាដែលបានរៀបចំដោយរបបលោកហ៊ុនសែនដោយសារតែពួកគេចាត់ទុកថាគឺជាការបោះឆ្នោតបែបខ្លាំងខ្លាយបាទក្រុមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនឹងនាំគ្នាធ្វើបាតកម្មនៅទីក្រុងម៉ុងរ៉េអាល់នៃប្រទេសកាណាដានៅថ្ងៃទី28ខែកក្កដាចាប់ពីម៉ោង9ព្រឹករហូតដល់ម៉ោង12ថ្ងៃត្រង់ពួកគេនឹងអំពាវនាវឲ្យពលរដ្ឋខ្មែរនាំគ្នាធ្វើពហិការកុំទៅបោះឆ្នោតនេះបាត់ចំណាយឯសហគមន៍ខ្មែរនៅក្នុងប្រទេសអូស្ត្រាលីនោះវិញដែលរួមមានសមាគមខ្មែរវិកតូរីយ៉ានិងវត្តខ្មែរចំនួន5នឹងប្រមូលផ្តុំគ្នាធ្វើបាតកម្មប្រឆាំងនឹងការបោះឆ្នោតនៅកម្ពុជាដែលពួកគេចាត់ទុកថាជាការបោះឆ្នោតបែបមិនត្រឹមត្រូវមិនស្របតាមលក្ខណៈប្រជាធិបតេយ្យសេរីពហុបកគ្មានយុត្តិធម៌និងជាការបោះឆ្នោតបែបបោកបញ្ឆោត
บัดปัดกรรมนี้นึ่งทวีลังในทงไงซาอุตีมาเผยผมใบขายกระดาในวิลเลียมมวยรัสเซียในที่กรงสปริงเวลในรัฐวิกตอเรียบัดปูรัดขมายจีจรันปอนเนี่ยได้จีเนี่ยกอมโตรกนาปาสังครูชิตนึ่งจีกรมเนี่ยประชีธปไตยนิยมนึ่งนอมคณีเจนหมกทวีปัดกรรมสเตอร์กรุปตื้อตีในปีปิ้งปีพบโลกบัดลงในเนียงจีตีเมตรัยปูอาร์เมียนได้ดลายมวยเตี้ยตุ้มปัวเฟซบุ๊กสลาริทินีพนมปิ้งในทงไงปูตีมาเผยพรำขายกระดาในสเซธาอันยาโทกรมนุ่มปิ้งนึ่งดาปุ่งเรียกองกำลังนกบาชิตเจ็ดปรำปอนเนะดำใบเตรียมเละคณะกาปีสันติศกสวัสดิพิบชุนปิชีปุรัตนึ่งอิสระชุนนโยบายมวยจำนวนไปกับชนโชชมุบอชนาทในขนมดำนากาบอชนาทเจริตังดำนางรีนิติกาตีประมุ้ยนำปีปอนดับปรำใบในขนมกรมนุ่มปิ้งบัตรสลากรมนุ่มปิ้งกับบานบ่งฮอรุทอดดับปรำสันลักแต่ขนมนุ๊กรวมเมียนวัดเมียนเมโปลิกรงพนมปิงลูกจูนสวรรค์โชชิมวยอภิบาลกรงพนมปิงลูกคุ้งเสงได้จบปีนัดตีตังกองกำลังนโกบาลจำรอรวบปอนเนะขนมปะเวียนไปฮูกีลาทานชิดโอลัมปิกบัดขนมจำนำกองกำลังแต่งนี้ก็เมียนนโกบาลจราจอกองกำลังปิเซ่ประดับดาวกำเพลิงตุ่มเนื้อกรุบได้หนึ่งกองกำลังบังครับปัตตะกัมผ่องได้อันยาโทกรมพนมปิ้งปราปรากำลังจิตมวยปวนใบรอยเนี่ยดำใบกาปียุตเนียกาโคสนากาบอชนาทจำนายไอกำลังจำนวนเชียงบุญปวนเนี่ยหนึ่งปราปรานขนมกาปีการยาไลบอชนาทหนึ่งรอบสันนักชนาทจำนวนเชียงปีปวนการยาไลในเลือดตีตังจำนวนปีรอยหกสับประมุ้ยในขนมรีทินีพนมปิ้งบ้านโลกในเนียงจิตติมตรัยปอดเมียนได้หลายมวยเทียบแปะปอนนังกาคุมแข็งตามอำเภอเจดบอลูกตะลือลูกกำศข้าได้สาคุมอันตรชิตจัดตุกท่าเชี่ยวอำเภอยศทวานเวนบัดกรมเมธวีกาปีได้ระบอลูกกำศข้าในสกายปุ่นนี่อาอังท่าจมงือกีบสดใสระบอลูกกำศข้ากุมปุงรื้อลางเวนหอยลูกเมธวีพายเฮงสังคมท่าตลาดกาคำปูลนึงยกบันดังซาตุกสมเนกรายคุมนี่มกจุ่มนมจุ่มเรียในเปชับชับขมุงนี่หายดาเลงกนกระไดระบาลุกออยมีนใส่พิบในกระคุ้มชีบันดาหัสันหลังเวงบรรลุบรรโตธากนกระไดระบาลุกคือชีมนุกดามีนสากาละโอชีมวยตุลากาโดยเช่นเพราะสันบาตุลากาดาเลงลูกกนกระไดระบาลุกออยในกระคุ้มชีบันดาหัสันนุกนุลุกกำสขานังอนุวัตตามนิเตวิธีระบาตุลากาต่างอ้อดำใบดาลตะพิบออยลูกกำสขาอาเติบชีบาจุ่มงือกีบสะไซในประเทศสังหะบุรีตามวิเชบัญชีบันลูกกำสขาตรบานระบอบลูกคนแสนบัญชีเอาจับขลุ่นดอลขนมเตี้ยเตียงก่อนดาลริตรัยกาปีดามไข่กัญญาชนำปีปอนดับลำปีกลองเตอร์ปีบอดสันทัดเพียบชิมวยรัดบอร์เต้ได้มีนกาความตรปีสารัดอเมริกกรมการเงินระบองกาสหประชาชาติคลอมมือกาคุมแข็งได้ยุติทว่าหรือหากัดทา WGAD บันจัดตุกาจับขลุ่นหนึ่งกาคุมแข็งลูกกำสขาถัดเปลืองขนมแฮตพอลนโยบายได้นมออยเมียนกาการล้างในอำเภอคีบสังกัดแต่ลือกรมเนริกุลในระบบลูกคุณแสนหนึ่งมูลกาบอชนาทชิดดอจำลองจำระในทงไอตีมาพยมบุญไข่กากระดาษนำปีปอนรับลำใบนี้บัตรกรมการเงียองกาสาบจีจินนี้บ้านอำเภอเนียวดอระบบลูกคุณแสนออยดอสำน้องดอลูกกำสขาหนึ่งสำน้องเซนติสสอบแต่ตามฉบับอันตรชิดสำหรับกาคุมแข็งได้บ่มปีนี้กรมการเงินองค์การสหประชาชาตินี้ก็สำแดงได้ปลุยบารมีอย่างคลั่งอันปีปัญหาสกปรกระบาดลูกกำสขาได้กลุ่มปุ่งตัวโรงในการชื่อจับงูงอปีกาเก็บสดใสมาระบาดลูกก็โดยเชี่ยสมปีชิมลังกุ้งนึ่งจมูกเลือดชิมเจดามองค์การสหประชาชาติบ้านอันปีวิวอรัฐทับิบาลตรึงที่นี้เอาลูกกำสขาตัวบ้านในการเชี่ยบาลตรมตรึงเอาบ้านฉับระหัสตามสตองด้าอันตรชีดบัดลงในเนียงจิตติมตรัยปอดเมียนได้ดลายมวยเตี้ยกรมดำนางรีปรามรูปในคณะปาสังครูจิตหนึ่งโจจูบสกรรมจนจบคมในปนตนีเกียในปนตนีเกียไรซ้อในทงไงตีมาภัยประมวยคายกะกะดาบนตัวปีเมียนกาอนุญาตปีคางปนตนีเกียไรซ้อดำนางรีคณะปาสังครูจิตได้ตระบาลระบอบลูกคนสายหนุ่มลีเจ้าลูกอูจันรอดออยดังติดทามนตรีปนธนีกีบัญชีปรับกรมเนี่ยดำนางริธาการอนุญาตเอาโจชุมนี้คือขนมเนียมเชียปจีปุรัตสำมันใต้ปนอบัตรตัวจียางนาได้ลูกอูจันรอดมันตอนดังในหลายเตธามนตรีปนธนีกีมันอนุญาตเอาปุลูกบานจูบบาสมอภิโตลูกมันตอนดังในหลายเตธามนตรีปนธนีกีนั่งอนุญาตเอาปุลูกบานจูบจมวิสกรรมจนได้ตัวหรือตามกันเจาะนุตีก็ปัญไตคางปนตนีกี้กรอนเอาดังฉิมบุญทาการอนุญาตเอาจูบนี้คือคางเนี่ยโจชูบเตอร์อนุญาตเอาปีใบเนี่ยเตอร์ปรำเนี่ยจำนายไอสกรรมจนได้ของปงจวบคุ้มก็เตอร์อนุญาตเอาเจนหมกจูบมาดองมวยกรมโดยเมียนเขี่ยใบเตอร์ปรำเนี่ยโดยเขี่ยบัดดำนางเรียรุ่งนี้มันต่อท่าการโจชูบสู่สกุลคือดำใบดอกพิบก็ได้ปลอกกำลังชัดสู่สกุลผู้กวดหนึ่งปรับปอดเมียนปัจจุบันดำพิบในขังกระดอลผู้กวด
ខ្ញុំឃើញស្ថានភាពបែបនេះអ្នកដែលនៅជាប់ពន្ធនាគារលោកថាជាប្រព័ន្ធនឹងសំខាន់មានការបោះលែងអញ្ចឹងសង្គមបែបនេះក៏កាលនៅមានគណៈបកគូជាតិយើងអាចនឹងមានទីកិច្ចការងារចរចាគឺមានការបោះលែងណាតែឥឡូវនេះគណៈបកគូជាតិបានដំណើរហើយបណ្ដឹងតឡាការអីចឹងទៅដូច្នេះក៏បកគិច្ចការក្នុងការបោះលែងក៏ប្រព័ន្ធនោះខ្ញុំនៅតែគិតថាមានលើគូមិនគូទេគូតែខ្លះជាប់3 4ឆ្នាំហើយមិនត្រូវជាប់ដល់ដំណឹងខំពូអត់មានវាមិនមែនជាពូធ្វើរហូតដល់ប៉ុណ្ណឹងបាទក្រុមអ្នកតំណាងរាស្ត្រនៃគណៈបក្សសង្គ្រោះជាតិចំនួន5នាក់គឺលោកអ៊ូចាន់រតលោកប៉ុលហុំលោកកុងកំហៈលោកជីវកតានិងលោកខៀវសុតបានដាក់ពាក្យស្នើសុំចូលជួបកាលពីថ្ងៃទី5ខែកក្កដាទៅអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃដើម្បីបានចូលសួរសុខទុក្ខអ្នកទោសទាំង15រូបនេះមនុស្សទាំង15រូបដែលក្រុមតំណាងរាស្ត្រគណៈបក្សប្រឆាំងស្នើសុំចូលជួបនោះមានលោកមាជសវណ្ណារាតំណាងរាស្ត្រលោកអ៊ុំសំអាននិងសកម្មជនសំខាន់ៗមួយចំនួនទៀតពួកគេទាំង15រូបនេះត្រូវបានសមត្ថកិច្ចនិងតុលាការនៃរបបលោកហ៊ុនសែនចាប់ឃុំខ្លួនដោយចោទប្រកាន់ពាក់ព័ន្ធនឹងការរំដោះទីលានប្រជាធិបតេយ្យកាលពីឆ្នាំ2015កន្លងទៅនិងហ៊ានឈឺឆ្អាលរឿងព្រំដែនខ្មែរជាមួយប្រទេសវៀតណាមកាលពីឆ្នាំ2016បាទលោកនាងជាទីមេត្រីមេធាវីល្បីឈ្មោះគឺលោកជួងជងីបកស្រាយថាមិនមានទោសទេចំពោះអ្នកមិនចេញទៅបោះឆ្នោតនិងអ្នកអំពាវនាវមិនឲ្យពលរដ្ឋទៅបោះឆ្នោតនោះលោកថាអ្នកដែលគំរាមគេឲ្យចេញទៅបោះឆ្នោតទៅវិញទេទើបមានទោសការលើកឡើងនេះគឺធ្វើឡើងបន្ទាប់ពីមន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាថ្លែងថាអ្នកមិនចេញទៅបោះឆ្នោតនិងអ្នកញុះញង់មិនឲ្យទៅពលរដ្ឋទៅបោះឆ្នោតគឺអាចជាប់ចោទថាបានប្រព្រឹត្តបទល្មើសដែលត្រូវមានទោសបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងទស្សនាការបកស្រាយរបស់លោកមេធាវីជួងជងីដែលលោកបានដាក់នៅលើបណ្ដាញសង្គម Facebook របស់លោកដូចតទៅដើម្បីកំណត់អំពើណាមួយថាជាបទល្មើសហើយអាចដាក់ទោសបានលោកត្រូវតែអំពើនោះមានចែងមុនយ៉ាងច្បាស់នៅក្នុងច្បាប់ព្រហ្មទណ្ឌហើយដែរអ្នកដែលដាក់ទោសអាចយោងទៅលើច្បាប់ដែលចែងមុនថាអំពើនោះជាអំពើល្មើសនោះទើបអាចកំណត់បានថាជាបទល្មើសប៉ុន្តែដោយឡែកការមិនទៅបោះឆ្នោតនៅក្នុងរដ្ឋធម្មនុញ្ញមានចែងនៅក្នុងជំពូកទី3ត្រង់មាត្រា34គឺគេនិយាយថាប្រជាពលរដ្ឋដែលមានអាយុ18ឆ្នាំឡើងគឺអាចទៅបោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួនបានហើយប្រជាពលរដ្ឋដែលមានអាយុ25ឆ្នាំឡើងអាចឈរឈ្មោះឲ្យគេបោះឆ្នោតជ្រើសតាំងជាតំណាងរាស្ត្របានហើយបើប្រជាពលរដ្ឋដែលមានអាយុចាប់ពី40ឆ្នាំឡើងអាចឈរឈ្មោះឲ្យគេបោះឆ្នោតជ្រើសរើសជាសមាជិកព្រឹទ្ធសភាបានប៉ុន្តែក្រៅពីមាត្រា34នៃរដ្ឋធម្មនុញ្ញដែលចែងអំពីសិទ្ធិពលរដ្ឋក្នុងការបោះឆ្នោតនេះมันមានមាត្រាណាចែងថាអ្នកដែលមិនទៅបោះឆ្នោតគឺមានកំហុសឬក៏មានទោសយ៉ាងណានោះទេដូចគ្នាដែរនៅក្នុងក្រមព្រហ្មទណ្ឌគឺដែលចែងអំពីទោសទូទៅមានការសម្លាប់មានការប្លន់មានការរំលោភឬក៏មានការបង្ករបួសស្នាមឬក៏បំផ្លិចបំផ្លាញទ្រព្យសម្បត្តិផ្សេងផ្សេងហ្នឹងដែលកំណត់ថាអំពើអនុជាបទល្មើសប៉ុន្តែអត់មានមាត្រាណាដែលចែងក្នុងក្រមព្រហ្មទណ្ឌនេះពាក់ព័ន្ធទៅនឹងការបោះឆ្នោតនោះឡើយដូច្នេះបងប្អូនទូបីទៅបោះឆ្នោតក្តីមិនទៅបោះឆ្នោតក្តីគឺអត់មានមាត្រាណាចែងថាជាបទល្មើសទេគឺអាស្រ័យទៅលើបងប្អូនប្រើប្រាស់សិទ្ធិយ៉ាងណាទូបីបងប្អូនទៅបោះឆ្នោតក៏ជាការប្រើសិទ្ធិទៅចូលរួមបោះឆ្នោតរបស់បងប្អូនទូបីបងប្អូនមិនទៅបោះឆ្នោតក៏បងប្អូនប្រើសិទ្ធិមិនចូលរួមបោះឆ្នោតរបស់បងប្អូនដែរនៅក្នុងក្រមព្រហ្មទណ្ឌអត់មានមាត្រាណាចែងថាមិនទៅបោះឆ្នោតមានទោសនោះទេមានមាត្រាមួយដែលខ្ញុំសង្កេតឃើញថាមានបុគ្គលមួយចំនួនគាត់ព្យាយាមបំភ្លៃគឺត្រង់ខ្លឹមសារថាញុះញង់មិនឲ្យប្រជាប្រដ្ឋទៅបោះឆ្នោតហើយដែលជាប្រធានបទទី2ដែលខ្ញុំត្រូវបកស្រាយនៅពេលនេះនៅក្នុងក្រមព្រហ្មទណ្ឌត្រង់មាត្រា495គេមានចែងអំពីបទញុះញង់ប៉ុន្តែញុះញង់ដែលគេកំណត់ថាជាបទល្មើសដែលមានចែងត្រង់មាត្រា495នៃក្រមព្រហ្មទណ្ឌនេះគឺញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋមិនមែនញុះញង់មិនឲ្យប្រជាប្រដ្ឋទៅបោះឆ្នោតទេបទឧក្រិដ្ឋបាត់យ៉ាងម៉េចដូចជាសម្លាប់មនុស្សការសម្លាប់មនុស្សគឺជាបទឧក្រិដ្ឋអានឹងគឺជាបទល្មើសអញ្ចឹងអ្នកណាញុះញង់ឲ្យមានការសម្លាប់មនុស្សអានោះមានទោសអ
รุมลูบแซบสนเวียแนวหน้าประพฤติอำเภอรุมลูบแซบสนเวียเนี่ยน้องไอ้เตรมินโตปิบารุมลูบแซบสนเวียอำเภอรุมลูบแซบสนเวียคือชีบารุกระดับดังนั้นเนี่ยหน้าได้เติมยุ่งยุ่งมนุษย์เอาจับรุมลูบอ่าน้องไอ้คือมินโตโดยที่ทางซาหรือก็บอกเพลงพลายตรอบสมัยอำเภอหังซาตะลือเนี่ยดอกไตหรือก็อำเภอบําเพ็ญพลายตรอสมันเนี่ยดอกไตอันนั้นคือชีบาลมือโดยฉะนั้นเนี่ยนาญุญงเอาមានការប្រព្រឹត្តអំពើអនុទើបជាបាលមើដូច្នេះនៅក្នុងមាត្រា495នៃក្រមព្រំតាននេះចែងច្បាស់អំពីញុះញង់ឲ្យប្រព្រឹត្តបទអក្រិតបានន័យថាញុះញង់ឲ្យប្រព្រឹត្តអំពើដែលអំពើនោះជាបាលមើប៉ុន្តែដោយឡែកការមិនតបឆ្នោតវាមិនមែនជាបាលមើទេដូច្នេះអត់មានបាត់ល្មើញុះញង់មិនឲ្យទៅបោះឆ្នោតនោះដែរដូច្នេះការដែលនរណាបំភ្លៃបំភ័ន្តសម្លុតគំរាមពីបាត់ញុះញង់មិនឲ្យទៅបោះឆ្នោតអ្នកដែលបំភ័យអ្នកដែលគំរាមអ្នកដែលរករឿងគេអ្នកនោះឯងជាអ្នកប្រព្រឹត្តបាត់ល្មើនោះអ្នកដែលប្រព្រឹត្តបាត់ល្មើអ្នកដែលគំរាមគេអ្នកដែលប្រព្រឹត្តបាត់ល្មើអ្នកដែលបំភ័យគេសម្លុតគេថាគេនឹងញុះញង់មិនអោយមិនអោយទៅបោះឆ្នោតអញ្ចឹងអាចដាក់ទោសអ្នកដែលញុះញង់បានលុះត្រាតែអំពើនោះជាអំពើមនុស្សអំពើល្មើសច្បាប់បើអំពើនោះមិនមែនជាអំពើល្មើសច្បាប់ទេមិនអាចដាក់ទោសអ្នកដែលញុះញង់អោយប្រព្រឹត្តអំពើនោះទេការមិនទៅបោះឆ្នោតវាមិនមែនជាអំពើល្មើសច្បាប់ទេដូច្នេះមិនអាចទៅដាក់ទោសអ្នកដែលញុះញង់មិនអោយទៅបោះឆ្នោតនោះដែរដូច្នេះដែរអមតាមនុស្សម្នាក់ទៅស្រឡាញ់អ្នកដតៃឬក៏បរមម្នាក់ទៅស្រឡាញ់ស្ត្រីស្អាតណាមួយការស្រឡាញ់វាមិនមែនជាបាត់មើលទេអញ្ចឹងញុះញង់ឲ្យបរមនោះទៅស្រឡាញ់ស្រីស្អាតវាមិនមែនជាបាត់មើលទេត្រង់ថាស្រីស្អាតស្រឡាញ់បរមនោះឬក៏មិនស្រឡាញ់គឺជាសិទ្ធិរបស់បរមនោះដូចគ្នាដែរការទៅបោះឆ្នោតឬក៏ការមិនទៅបោះឆ្នោតវាមិនមែនជាបាត់មើលទេវាជាការប្រើប្រាស់សិទ្ធិរបស់អ្នកបោះឆ្នោតបើគាត់មានគណៈបកដែលគាត់ពេញចិត្តគាត់ចង់ទៅបោះឆ្នោតគាត់ត្រូវគាត់ចូលរួមបោះឆ្នោតគឺគាត់ប្រើសិទ្ធិក្នុងការបោះឆ្នោតប៉ុន្តែបើគាត់មិនមានគណៈបកដែលគាត់ពេញចិត្តដែលគាត់មិនចង់ទៅបោះឆ្នោតទេគាត់ប្រើសិទ្ធិមិនទៅបោះឆ្នោតគឺជាសិទ្ធិរបស់គាត់ដែលគាត់ប្រើសិទ្ធិមិនចូលរួមបោះឆ្នោតហើយអាការមិនចូលរួមបោះឆ្នោតនឹងវាមិនមែនជាបាត់មើលទេដូច្នេះអ្នកនៅណោណាដែលញុយញងមិនឲ្យទៅបោះឆ្នោតនោះគឺអត់មានមាត្រាច្បាប់ណាចែងថាអនុជាបាត់មើលអញ្ចឹងបើចង់ដាក់ទោសគាត់សួរថាផ្អែកទៅលើមាត្រាច្បាប់ណាដរាបណាគ្មានមាត្រាច្បាប់ណាចែងមុនច្បាស់ថាញុយញងមិនឲ្យទៅបោះឆ្នោតជាបាត់មើលទេយើងមិនអាចដាក់ទោសណោណាដែលញុយញងមិនឲ្យទៅបោះឆ្នោតបានទេនៅក្នុងមាត្រា495នេះគេនិយាយអំពីញុយញងប៉ុន្តែមិនមែនញុយញងអត់ប្រព្រឹត្តអំពើដែលមិនមែនជាបទល្មើសនោះទេគឺចែងឬក៏ផ្ដន់ទោសឬក៏កំណត់ថាជាបទល្មើសចំពោះអ្នកដែលញុះញង់ឲ្យប្រព្រឹត្តបទល្មើសកណ្ដាលអំពើណាជាអំពើល្មើសអ្នកដែលញុះញង់ឲ្យប្រព្រឹត្តអំពើល្មើសនោះគឺត្រូវមានទោសប៉ុន្តែបើអំពើណាមិនមែនជាអំពើល្មើសទេអ្នកដែលញុះញង់ឲ្យប្រព្រឹត្តអំពើនោះមិនមែនអត់មានទោសទេគឺមិនមែនជាបទល្មើសទេដូចជាការស្រឡាញ់គេអានឹងមានទោសអីការទៅបោះឆ្នោតឬក៏មិនទៅបោះឆ្នោតអានឹងមានទោសអីវាអត់មានទោសទេដូច្នេះมันអាចដាក់ទោសនរណាដែលញុះញង់មិនអោយគេទៅបោះឆ្នោតនោះទេបាទបងប្អូនជនជាតិខ្ញុំចង់បង្ហាញឲ្យយល់ច្បាស់ពីអត្ថន័យនៃពាក្យញុះញង់បាទញុះញង់បានន័យថាញុះអោយគេប្រព្រឹត្តអំពើអ្វីមួយគឺបានន័យថាបើមិនមានការញុះទេគេមិនប្រព្រឹត្តអំពើនោះទេហើយដោយតែមានការញុះទើបគេប្រព្រឹត្តអំពើនោះនោះទើបគេហៅថាញុះញង់ប៉ុន្តែប្រសិនបើមនុស្សម្នាក់គាត់ចង់ធ្វើអ្វីឬក៏គាត់មិនចង់ធ្វើអ្វីទៅតាមឆន្ទៈនិស្សិតឬក៏ទៅតាមការប្រព្រឹត្តសិទ្ធិរបស់គាត់អានោះគេមិនមែនហៅថាញុះញង់ទេញុះញង់លុះត្រាតែបើធម្មតាគាត់អត់ប្រព្រឹត្តយ៉ាងនោះហើយតាមរយៈការញុះញង់ទើបគាត់ប្រព្រឹត្តយ៉ាងនោះនោះទើបគេហៅថាញុះញង់ហើយអំពើញុះញង់អាចទៅជាបាត់ល្មើសបានលុះត្រាតែអ្នកដែលទទួលឬក៏រងនៃការញុះញង់គាត់ប្រព្រឹត្តបាត់ល្មើសប្រសិនបើញុះញង់ឲ្យទៅប្រព្រឹត្តអំពើអ្វីដែលមិនមែនជាបាត់ល្មើសអានោះមិនមានទោសទេបាទហើយនៅក្នុងមាត្រា495នេះគេចែងច្បាស់អំពីញុះញង់ឲ្យប្រព្រឹត្តបាត់ល្មើស
ដូចជាទៅសម្លាប់មនុស្សអំពើទៅសម្លាប់មនុស្សវាជាបាត់មើលនរណាប្រព្រឹត្តអំពើសម្លាប់មនុស្សអ្នកនឹងឯងត្រូវមានទោសអញ្ចឹងនរណាយំញងឲ្យទៅសម្លាប់មនុស្សអ្នកយំញងឯងត្រូវមានទោសតាមមាត្រា495នឹងដូចគ្នាដែរអំពើរំលោភសាសនាវៈអ្នកណាទៅប្រព្រឹត្តអំពើរំលោភសាសនាវៈអ្នកនឹងឯងត្រូវមានទោសពីបទរំលោភសាសនាវៈដូច្នេះនរណាដែលញុះញង់ឲ្យប្រព្រឹត្តអំពើសាសនាវៈអ្នកដែលញុះញង់ត្រូវមានទោសប៉ុន្តែអំពើមួយចំនួនការប្រព្រឹត្តសិទ្ធក្នុងការចូលរួមបោះឆ្នោតឬក៏មិនបោះឆ្នោតនោះគឺជាសិទ្ធរបស់គេដែលគេប្រើចូលរួមបោះឆ្នោតក៏ជាសិទ្ធគេប្រើមិនចូលរួមបោះឆ្នោតក៏ជាសិទ្ធហើយអ្នកទៅចូលរួមបោះឆ្នោតក្តីអ្នកមិនចូលរួមទៅបោះឆ្នោតក្តីវាអត់ជាបលល្មើសទេដូច្នេះមិនអាចទៅចាត់ប្រកាន់ឬក៏ដាក់ទោសអ្នកដែលញុះញង់ឲ្យទៅបោះឆ្នោតឬក៏មិនឲ្យទៅបោះឆ្នោតនោះបានដែរបានលោកនាងកញ្ញាទើបបានទស្សនាការពន្យល់របស់លោកមេធាវីជួងជងីអំពីខ្លឹមសារច្បាប់ជំវិញការប្រើប្រាស់សិទ្ធិទៅបោះឆ្នោតឬមិនទៅបោះឆ្នោតបាទលោកនាងជាទីមេត្រីព័ត៌មានដាច់ដឡៃមួយទៀតអង្គការលើកលែងទោសអន្តរជាតិ Amnesty International នៅថ្ងៃពុធទី25ខែកក្កដានេះបានសរសេរលិខិតចំហមួយច្បាប់ផ្ញើទៅរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកនយោបាយនានាដែលចូលរួមការបោះឆ្នោតជាតិដ៏ចម្រូងចម្រាសនៅថ្ងៃអាទិត្យទី29ខែកក្កដានេះក្នុងលិខិតចំហរបស់អ្នកស្រី Claire Alga នាយិកាប្រតិបត្តិសកលនៃអង្គការលើកលែងទោសអន្តរជាតិអង្គការនេះអះអាងថាពីការបង្រួមនៃលំហប្រជាធិបតេយ្យនៅកម្ពុជាតាមរយៈការបង្កើនយុទ្ធនាការបង្ក្រាបមកលើអ្នកនយោបាយគណបកប្រឆាំងសកម្មជនសិទ្ធិមនុស្សអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យក្នុងរយៈពេល2ឆ្នាំចុងក្រោយនៅមុនការបោះឆ្នោតជាតិដ៏ចម្រូងចម្រាសនេះមកដល់អ្នកស្រីអះអាងថាការបង្ក្រាបមកលើសម្លេងរិះគន់និងការតវ៉ាដោយសន្តិវិធីទាំងនេះធ្វើឡើងគណៈដែលពលរដ្ឋខ្មែរគឺជាអ្នកខាតបង់និងបាត់បង់នូវសិទ្ធិជាមូលដ្ឋានផ្ទាល់ខ្លួនរបស់ពួកគាត់បន្ថែមពីលើនេះអង្គការនេះក៏បានលើកឡើងអំពីការប្រើប្រាស់ច្បាប់នានាដែលទើបតែតាក់តែងឡើងនិងបង្កើតឡើងថ្មីក្នុងអាណត្តិទី5នេះក្នុងគោលដៅដើម្បីបង្ក្រាបសេរីភាពនៃការបញ្ចេញមតិការប្រមូលផ្ដុំនិងការជួបប្រជុំជាដើមដែលនេះរួមទាំងការរឹតបន្តឹងការជ្រើសរើសការប្រើប្រាស់សិទ្ធិនៃការមិនចេញទៅបោះឆ្នោតឬពហិការការបោះឆ្នោតគណៈដែលប្រព័ន្ធបោះឆ្នោតនៅប្រទេសកម្ពុជាមិនបានតម្រូវឬដាក់ទោសទណ្ឌថាពលរដ្ឋខ្មែរគ្រប់រូបត្រូវតែចេញទៅបោះឆ្នោតនោះទេបាត់ច្បាប់នានាដែលអង្គការនេះចាត់ទុកថាមានសភាពរឹតបន្តឹងសិទ្ធិសេរីភាពជាខ្លាំងរួមមានច្បាប់ស្ដីពីការធ្វើបាតកម្មដោយសន្តិវិធីច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនិងច្បាប់ស្ដីពីសហជីពជាដើមអង្គការលើកលែងទោសអន្តរជាតិចាត់ទុកថាការអនុវត្តច្បាប់ទាំងនេះនឹងរឹតតែបង្កើននូវភាពអយុត្តិធម៌ក្នុងសង្គមកម្ពុជាបន្ថែមទៀតបាទលោកនាងជាទីមេត្រីព័ត៌មានដាច់ដライមួយទៀតគ្រោះមហន្តរាយដោយសារបាក់ទំនប់វារីអគ្គិសនីសេពៀនសណាំណយស្ថិតនៅក្នុងស្រុកសណាំសៃនៃខេត្តអត្តពើប្រទេសឡាវបង្កឲ្យទឹកអាងទន្លេសេកុងនៅក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងហក់ឡើងយ៉ាងលឿននិងធ្វើឲ្យតំបន់មួយចំនួននៅក្នុងស្រុកសៀមប៉ាងត្រូវលិចលង់អញ្ញាធរខេត្តស្ទឹងត្រែងកំពុងជំលះពលរដ្ឋដែលរស់នៅជាប់បណ្ដោយព្រំដែនឡាវទៅកាន់ទីធ្លាមានសុវត្ថិភាពនិងជូនដំណឹងដល់ប្រជាពលរដ្ឋខ្មែរដែលរស់នៅស្ទឹងត្រែងទាំងអស់ឲ្យមានការប្រុងប្រយ័ត្នបាត់ក្រសួងធនធានទឹកឲ្យដឹងនៅថ្ងៃទី25កក្កដាថាទឹកជំនន់ដែលហូរធ្លាក់ពីប្រទេសឡាវបានលិចចូលនៅតំបន់មួយចំនួននៅជាប់ព្រំដែនប្រទេសកម្ពុជាក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងធ្វើឲ្យកម្រិតទឹកទន្លេសេកុងហក់ឡើងជាគំហុករហូតដល់កម្ពស់ជាង11ម៉ែត្រស្ថានភាពទឹកចំនួននេះបង្កឲ្យលិចលង់តំបន់មួយចំនួននៅក្នុងឃុំថ្មកែវឃុំសន្តិភាពនិងឃុំសេកុងនៃស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងដោយឡែកនៅខេត្តរតនគិរីឯនោះវិញមានស្រុកចំនួន4គឺស្រុកតាវែងស្រុកអូយ៉ាដាវស្រុកអណ្ដូងមាសនិងស្រុកវើនសៃក៏កំពុងរងគ្រោះដោយគ្រោះទឹកចំនួននេះដែរអ្នកជំនាញបរិស្ថានព្យាករថាឥទ្ធិពលនៃការបាក់ទំនប់វារីអគ្គិសនីសេពៀនសណាំណយក្នុងខេត្តអត្តពើនៃប្រទេសឡាវនេះមិនផ្ដល់ផលប៉ះពាល់ធ្ងន់ធ្ងរដល់អាយុជីវិតរបស់ពលរដ្ឋខ្មែររស់នៅតាមព្រំដែនជាប់ប្រទេសឡាវនៅក្នុងខេត្តស្ទឹងត្រែងនេះទេបាតុភិបបាក់ទំនប់វារីអគ្គិសនីនេះធ្វើឲ្យមនុស្សរាប់រយនាក់បាត់ខ្លួននិងស្លាប់ជាបន្តបន្ទាប់បាត់ក្រៅពីនេះក៏មានមនុស្សជាង4000នាក់ដែលបានភៀសខ្លួនទៅកាន់ទីទួលមានសុវត្ថិភាពនិងជាង2000នាក់ទៀតបានបាត់បង់ទីជម្រកនៅក្នុងប្រទេសឡាវផងដែរបាត់អ្នកជំនាញបរិស្ថានវាតម្លៃថាទឹកចំនួនដោយសារការបាក់ទំនប់វារីអគ្គិសនីនេះនឹងស្រកចុះខ្លាំងនៅក្នុងចន្លោះពី2ទៅ5ថ្ងៃខាងមុខនេះក៏ប៉ុន្តែវាអាចកើនឡើងលឿនប្រសិនបើទឹកភ្លៀងនៅតែបន្តធ្លាក់បាទលោកអ្នកនាងកញ្ញាជាទីមេត្រីលោកអ្នកនាងទើបបានទស្សនាទូរទស្សន៍
ការផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរដល់លោកអ្នកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី